បាទសួស្តីបងប្អូនគ្នាថ្ងៃនេះគឺយើងឡើងទូជូនភ្ញៀវតែមិនទាន់រៀបចំហើយទេគឺយើងកំពុងតែធ្វើការរៀបចំតម្លើងឲ្យភ្ញៀវបាទអញ្ចឹងគឺទូធំចំនួន4ទូគឺយើងធ្វើវាគឺកំពុងតែរៀបចំជូនភ្ញៀវហើយមេធំផងវាហ្នឹងគឺ Disjoncteur នេះគឺ315បាទ brand គឺ brand Deluxe ទូຂະຫນាតទូគឺ79ជម្រៅវាគឺ25ជាងទូវាដូចតែគ្នាទេបាទនេះគឺទឹងធ្វើឲ្យនៅតែចាប់ស្ពាន់ទេបាទស្ពាន់គឺស្ពាន់គឺយើងបានកាត់រួចហើយដែរនៅតែចាប់ស្ពាន់នេះគឺហើយមានអីទេពេលនេះគឺជាទូទូទូច50ហើយហ្នឹងបាទនេះគឺដើរយើងដើរខ្សែយើងបានឡើងជូនបាន50%ហើយបាទហ្នឹង3ទូហ្នឹងគឺដូចគ្នាគឺយើងធ្វើជូនភ្ញៀវដូចគ្នាទេនេះបងប្អូនអាចមើលពីការរៀបចំ Disjoncteur ថាយើងទូយើងរៀបអាម៉េចអីអាម៉េចដើម្បីឲ្យវាស្អាតចឹងណាបាទនេះនេះដូចគ្នាដែរគឺយើងរៀបចំជូនដូចគ្នាបាទដោយសារតែយើងដាក់ដូមីណូហ្នឹងគឺដោយសារតែអានេះវាទូចពេកតែពេលទូចយើងចេញខ្សែច្រើនទៅសៃពេកអញ្ចឹងយើងសុខចិត្តចេញពីអា Disjoncteur មេហ្នឹងមកចូលដូមីណូហ្នឹងទៅចេញពីដូមីណូនេះបានមកចែកចាយតាមទាំងអស់នេះបាទនេះជាសកម្មភាពក្នុងការតម្លើងទូភ្លើងរបស់យើង